កាលពីម្សិលមិញនេះបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ Miss Universe Cambodia 2018 កញ្ញា រឿន ណាត តើតែបានធ្វើឲ្យមហាជនគ្រប់គ្នាលាន់មកសរសើរជាច្រើនក្រោយពេលបានឃើញនាងក្រុងនៅឈុតអប្សរាដែលក្នុងនោះតារាស្រីរូបនេះពិតជាធ្វើបានយ៉ាងល្អទាំងទឹកមុខកាយវិការរូបរាងគឺស័ក្តិសមឥតខ្ចោះតែម្ដង តើអ្វីដែលបានបង្កឲ្យមានការភ្ញាក់ផ្អើលសម្រាប់មហាជនគ្រប់គ្នាខណៈពេលដែលក្រុមការងារអ្នករៀបចំកំពុងធ្វើការផ្សាយបន្តផ្ទាល់ឡាយនៅលើគណនី Facebook បង្ហាញអំពីសកម្មភាពថតឈុតអប្សរារបស់ រឿន ណាត ពេលនោះស្រាប់តែគេចាប់អារម្មណ៍ថានាងបានបង្ហាញនៅកាយវិការប្លែកៗខុសពីអត្តចរិតពិតទាំងស្រុងដែលគេសង្ស័យថាកំពុងមានដួងវិញ្ញាណនាងអប្សរាចូលសន្តិដ្ឋដោយបានសម្ដែងចេញនៅកាយវិការយ៉ាងទន់ភ្លន់ញញឹមទាំងស្រក់ទឹកភ្នែងសួរអ្វីក៏មិននិយាយគិតតែក្រវីក្បាលនិងឈររេរំ យ៉ាងគូឲ្យស្រណោះទន្ទឹមនឹងនេះដែរពេលឃើញបែបនេះហើយក្រុមការងារទាំងអស់ក៏បានធ្វើការបញ្ចប់ការឡាយភ្លាមៗទៅក្រោយមកអ្នករៀបចំនិងអ្នកដំឡើងឈុតមួយនេះជូនដល់ រឿន ណាត ក៏បានចេញមកសរសេររៀបរាប់ជាហូហែលើគណនី Facebook ដែលមានឈ្មោះថាស្ករក្រមដែលស្ដាប់ហើយពិតជាគួរឲ្យព្រឺសម្បោរខ្លាំងមែនទែនដោយលោកបាននិយាយថាខ្ញុំពិតជាពិបាកនឹងអត្ថាធិប្បាយនៅរឿងដែលបានកើតឡើងណាស់ មកហើយគេមកតាំងពីពីថ្ងៃមុនមកម្ល៉េះដោយដែលខ្ញុំបានផុសកាលពីយប់មុនអញ្ចឹងគេមកស្រស់ស្រស់តែម្ដងអត់បានដេកទេពីយប់មុនថ្ងៃថតខ្ញុំខ្លាចរហូតមិនហ៊ានដេញគេមកល្អទេទឹកមុខញញឹមទន់ទន់តែបង្កប់ការឈឺចាប់ខាងក្នុងទឹកភ្នែកហូរស្រក់ចុះ មាត់នៅតែញញឹមខ្ញុំមិនដឹងថាគាត់មានអីក្នុងចិនដែលលាក់ទុកនោះទេ វាមិនមែនជាការសម្ដែងទេដោយសារតែហេតុការណ៍នឹងទើបខ្ញុំសម្រេចចិត្តបិទឡាយភ្លាមៗ ប្រហែលជានាងសប្បាយចិត្តដល់ស្រក់ទឹកភ្នែកដែលពួកយើងនឹកឃើញដល់នាងព្រោះពួកនាងគិតថានាងជាស្រមោលនៃអតីតកាលហើយពេលនេះពួកយើងបានសាងនាងឡើងវិញម្ដងទៀតនាងចង់រេរមឲ្យឃើញដើម្បីជាការអកុណយ៉ាងណាមិញក្រោយមានហេតុការណ៍បែបនេះកើតឡើងលើតារាស្រីរូបនេះអ្នកគ្រប់គ្នាពិតជាស្ទើរមិននឹកស្មានដល់ នោះឡើយតែយ៉ាងណាសម្រាប់សមិទ្ធផលថ្មីមួយនេះ សូវអ្វីក៏មិននិយាយបានត្រឹមតែក្រវីក្បាលមុខញញឹមប៉ុន្តែបែរជាសម្រក់ទឹកភ្នែកចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណអ្នកបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា